សួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញអញ្ចឹងខ្ញុំមកលើនេះខ្ញុំមិនចាំបាច់ណែនាំឈ្មោះខ្ញុំប្រាប់អ្នកនរនេះដូចវីដេអូមុនទៀតទេព្រោះអ្នកនរប្រហែលជាស្គាល់ខ្ញុំហើយបើសិនជាអ្នកអត់ស្គាល់ខ្ញុំមើលទៅខាងលើឃើញឈ្មោះ Page របស់ខ្ញុំឬមើលក៏ YouTube Channel របស់ខ្ញុំអាហ្នឹងគឺជាឈ្មោះរបស់ខ្ញុំហើយនៅសប្តាហ៍មុនគឺខ្ញុំបានលើកយកពី laptop មួយមកបង្ហាញអ្នកនរនេះតាក់ទងជាមួយនឹង brand Razer ប៉ុន្តែចំណែកថ្ងៃនេះគឺខ្ញុំនឹងលើកយក keyboard ជាមួយនឹង mouse មកបង្ហាញអ្នកនរនេះម្ដងដែលkeyboard ជាមួយនឹង mouse នឹងគឺសម្រាប់អ្នកដែលគាត់ចូលចិត្តលេងហ្គេមក៏ដូចជាអ្នកដែលគាត់ចូលចិត្តប្រើស្រឡាញ់ទៅការលេង style បែប classic ហើយដែលខ្ញុំនិយាយថាវាគឺបែបសាមញ្ញសាមញ្ញប៉ុន្តែមើលទៅគឺវាធម្មតាអញ្ចឹងសម្រាប់ keyboard ដែលខ្ញុំនឹងលើកយកមកបង្ហាញជូនអ្នកនរនេះវាមានឈ្មោះថា black Windows Chroma 2ដែលវាជាប្រភេទ tournament edition អញ្ចឹងប្រភេទ tournament edition ហ្នឹងគឺយើងនិយាយចំទៅគឺវាសម្រាប់អ្នកដែលគាត់ចូលចិត្តលេង game ក៏ដូចជាប្រភេទបាញ់គ្នា shooting ហើយប្រភេទ game ដែល admin action ច្រើនអញ្ចឹងគឺ keyboard មួយនេះគឺវាស័ក្តិសមសម្រាប់អ្នកនរនេះខ្លាំងស្រាប់ហើយហើយជាមួយនឹង mouse ដែលខ្ញុំលើកយកមកបង្ហាញអ្នកនរនេះមួយទៀតហ្នឹងគឺវាមានឈ្មោះថា Razer Mamba Elite ដែលនេះគឺជាប្រភេទ mouse gaming ដូចគ្នាអញ្ចឹងអ្នកនរបងហើយចង់ដឹងថាអូខេលក្ខណៈពិសេសរបស់ពួកវានោះវាមិនខ្លះតោះតាមដានមកញោមអ្នកនរយើងក៏លេចមកមើលម៉ៅវិញម្ដងសម្រាប់មុននឹងខ្ញុំបង្ហាញទៅ keyboard ជូនអ្នកនរម៉ៅនេះគឺខ្ញុំបានបញ្ជាក់មុននឹងហើយវាមានឈ្មោះថា Razer Mamba Elite ដែលវាមានរូបរាងតូចល្មមវាមិនធំពេកបើនិយាយទៅគឺវាមធ្យមអញ្ចឹងអ្នកដែលគាត់មានប្រអប់បែកតូចឬក៏ធំក្តីគឺអាចប្រើប្រាស់បានដូចគ្នាចំពោះលក្ខណៈសម្បត្តិរបស់វាវិញគឺយើងនិយាយពីចំណុចធំធំរបស់វានេះគឺវាមាន3ចំណុចដែលធំធំទី1គឺវាអាចប្រើប្រាស់ជាមួយនឹង optical sensor ដែលវាមាន DPI ដល់ទៅ 16,000 DPI បើនិយាយពី DPI នេះក្នុងការប្រើប្រាស់តាមធម្មតា DPI ដែលអ្នកចូលចិត្តលេងប្រភេទ DPI ច្រើនតែតាមខ្ញុំស្គាល់ពីមុនមុនមកមានចាប់ពី 4,000 ដល់ 8,000 អញ្ចឹងណាតែខ្ញុំមិនតន់ជប់អ្នកដែលអាចលេងដល់ DPI 10,000 ជាងឡើងឯងអញ្ចឹងប៉ុណ្្នេះខ្ញុំគិតថាវាប្រកាសជាផ្ដល់ភាពរហ័សហើយងាយស្រួលនៅក្នុងការកវីស្រាប់ហើយបើសិនជាអ្នកអនស្ទាត់ជំនាញក្នុងការលេងហ្គេមវាស្ដងដឹងថាគឺថា headshot តែម្ដងបាទអូខេនិយាយពីទី2វិញម្ដងគឺវាមានពន្លឺភ្លើងដែលចេញពី mouse ដែល Razer នេះវាមានឈ្មោះថា Chrome Lighting Zone វាប្រៀបដូចជាស្រីស្អាតមួយដែលកំពុងតែមានរូបលេចឡើង Chrome ពន្លឺភ្លើងចាស់ RGB អញ្ចឹងដែរហើយចំណាយទី3គឺកម្លាំងคลิกរបស់វាគឺវាធន់វាអាចคลิกបានដល់ទៅ50លានដងឯណោះអញ្ចឹងបានន័យថាភ្លាមភ្លាមគឺវានឹងអត់ងាយធ្វើឲ្យប្រកទៅលើការคลิกសម្រាប់mouse មួយនឹងបានទេយើងដូចតែបានឃើញរូបរាងវាស្រាប់អញ្ចឹងដែរតាមពិតសម្រាប់តាក់ទងជាមួយ mouse នេះគឺខ្ញុំអត់ចាំបាច់រៀបរាប់ណែនាំនេះច្រើនទេដោយសារណែនាំគឺជាអ្នកលេងហ្គេមស្រាប់ហើយអញ្ចឹងគួរដឹងនេះគឺពី quality របស់ Razer សម្រាប់ mouse គឺវាល្អមែនទែនហើយជាពិសេសគឺខ្ញុំស្រឡាញ់ទៅលើរូបរាងរបស់វាគឺវាស័ក្តិសមទៅនឹងដៃរបស់អ្នកលេងហ្គេមភាគច្រើនគឺចូលចិត្តវាមែនទែនទាំងការ design ការច្នៃទៅលើមុខងារសម្រាប់ក៏ដូចជា key combine សម្រាប់ធ្វើការចង macro របស់វាគឺវាស័ក្តិសមសម្រាប់យើងហើយវាមានទាំងការផ្លាស់ប្ដូរ DPI នៅលើខាងជាមួយនឹង mouse នឹងស្រាប់ផងដែរភ្លាមភ្លាមដល់យើងចាំបាច់យើង setting មាននៅលើ Windows ឬមួយក៏ប្រើ software ជំនួយរបស់វាផ្ទាល់ភ្លាមភ្លាមអញ្ចឹងយើងក៏លេចមកមើល keyboard វិញម្ដងខ្ញុំបញ្ជាក់ឈ្មោះវាម្ដងទៀតយើងហៅវាថា Razer Black Windows Chroma V2 ដែលនេះគឺជាប្រភេទ tournament edition អញ្ចឹងពាក្យថា tournament edition អ្នកនរនេះប្រហែលជាយល់ហើយដល់គឺវាតាក់ទងជាមួយនឹងអីបើនិយាយចំវាតាក់ទងជាមួយនឹងការប្រកួតច្រើនអញ្ចឹងមកនៅឆាក keyboard មួយនេះគឺវាស័ក្តិសមសម្រាប់អ្នកដែលចូលចិត្តលេងហ្គេមបែប shooting ក៏ដូចជា action ដែលរស់រវើកដូចជា PUBG CS:GO ជាដើមទៅលើលក្ខណៈពិសេសរបស់វាមាន3ធំធំដូចគ្នាទី1គឺ key របស់វាគឺត្រូវបាន design ឡើងសម្រាប់ gamer តែម្ដងបើនិយាយចំទៅគឺវាត្រូវបានដកជាមួយនឹង numpad ចេញចំណុចដែលដក numpad ចេញនេះគឺកុំឲ្យវាវែងពេកសម្រាប់អ្នកដែលគាត់មានតុកដែលរៀងខ្លីគឺវាស័ក្តិសមវាល្មមជាមួយនឹងក្តារចុចមួយហ្នឹងព្រោះបើសិនជាដាក់វែងពេកប្រធាននៅមុខងារ numpad មួយទីគឺវាពិបាកប៉ុន្តែបើសិនជាអ្នកនរយល់ថាអូខេត្រូវការ numpad អ្នកនរអាចស្វែងរក model ផ្សេងទៀតរបស់ Razer ដែរដែលខ្ញុំនឹងលើកយកមកបង្ហាញជូនអ្នកនរនៅពេលក្រោយបើនិយាយពីការ design របស់វាគឺយើងសំដៅទៅលើការលេងម៉ោងបានយូរដោយសារតែ keyboard មួយនេះគឺវាលឺសម្លេងប៉ុន្តែវាស័ក្តិសមសម្រាប់ streamer គ្រាន់តែថាយើងអាចធ្នមវាបានបើសិនជាយើងស្រឡាញ់វាយើងចង់បានវាវាធន់នឹងកម្លាំងសង្កត់មួយរៀមដៃរបស់យើងបានយ៉ាងល្អដូចដែលខ្ញុំបានវាយអត្ថបទអ្នកនរមើលអញ្ចឹងចំពោះប្រភេទ mechanical នេះដូចតែខ្ញុំបាននិយាយអញ្ចឹងគឺវាផ្ដល់នៅសម្លេងមួយដែលពិរោះមែនទែនព្រោះពេលដែលយើងចុចវាវាលោតប៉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 នៅពេលដែលយើង typing នៅពេលដែលយើងលេង game វាធ្វើយើងកាន់តែជក់ចិត្តជាមួយនឹងការលេង game របស់យើងផងដែរទី2គឺវាផ្ដល់ភាពងាយស្រួលឲ្យយើងអត់ស្មុគស្មាញនៅពេលដែលយើងឈប់លេងវាយើងចង់ផ្លាស់ប្ដូរទីកន្លែងវាយើងអាចផ្ដាច់ USB វាបានដាច់ចម្លែកបានហើយវាផ្ដល់ភាពងាយស្រួលមែនទែនដល់យើងអត់ចាំបាច់
ព្រោះព្រះវានៅតែមកកន្លែងឯងអ្វីដែលកាន់តែពិសេសពីកាន់តែស៊ីអារម្មណ៍គឺវាបានថែមនៅទំនាប់ប៉ងនេះមួយទៀតដែលវាជួយទប់កដៃរបស់យើងនិយាយទៅគឺវាអត់ងាយនៅក្នុងការផ្ដោតអារម្មណ៍ថាចុករួយកដៃយើងឡើយបើមិនយ៉ាងណោះយល់ថាអូខេប្រើវាយូរវាយើងចុកដៃអាចដាក់វាដើម្បីធ្វើបាយយើងបានវាដូចជាជួយម៉ាសាយើងបណ្ដាហើយយើងលេងហ្គេមបណ្ដាចឹងដែរប៉ុន្តែបើសម្រាប់ខ្ញុំយល់ថាវារៀងទិសដៃខ្ញុំអាចដកវាចេញបានព្រោះអីទៅលបរបស់ខ្ញុំពីច្រើនគឺខ្ញុំអត់ចូលចិត្តមានអីធ្វើបាយវារៀងក្រមដោយសារតែខ្ញុំយល់ថាវារៀងស្មាលពេកអញ្ចឹងខ្ញុំពិបាកនៅក្នុងការចុចវិញហើយខ្ញុំមានអារម្មណ៍ថាវាអលងដោយសារតែវាទន់ស្រួលខ្លួនមែនតើខ្ញុំខ្លាចងុយគេអញ្ចឹងខ្ញុំដកវាចេញហើយអ្នកតែគាត់ចង់ដាក់វាគឺអាចយកមកដាក់បានដោយគ្រាន់តែលើកមកផ្ដាច់វាទៅគឺវាមានលោតតែឆក់តបជាប់ដោយស្វ័យប្រវត្តិតែម្ដងអញ្ចឹងចំណុចទី3គឺជាចំណុចដែលសំខាន់ជាងគេហើយក៏ជាចំណុចដែលកំពុងតែពេញនិយមផងដែរគឺវាតាក់ទងជាមួយនឹងការវាយភ្លើង RGB របស់ Razer ដែលយើងហៅថា Razer Chroma Backlighting វាអាចបញ្ចេញឲ្យយើងបានកំណត់សេរីពណ៌បានដល់ទៅ 16.8 លានពណ៌ហើយយើងអាចធ្វើការកំណត់តាមរយៈកម្មវិធីវាបានក៏ដូចជាកម្មវិធីចាក់ឲ្យវាលោតតាមចម្រៀងឬមកក៏ចង់កំណត់ម៉ូដបែបណាដែលយើងចង់កំណត់ដោយខ្លួនឯងបើនិយាយទៅអ្នកដែលគាត់ប្រើប្រាស់ផលិតផល Razer ពីមុនគឺបង្ហាញជាដឹងឯងគឺតាក់ទងជាមួយនឹងការវាយភ្លើងការលេងទៅលើភ្លើង RGB ទៅលើ keyboard មួយហ្នឹងគឺធានាថា Razer គឺកប់មែនតែនហើយវាស្រស់ស្អាតមែនតែនខ្ញុំជឿថាអ្នកលេងហ្គេមភាគច្រើនគឺរើសយកតែជំនឿមួយឯងគឺ RGB Classic តែប៉ុណ្ណឹងព្រោះមើលទៅស្អាតយើងធានាយើងអាចថតវា post story លេងបានអូខេអញ្ចឹងខ្ញុំដូចជាអត់មានអីត្រូវរាប់ច្រើនតាក់ទងជាមួយនឹងការបង្ហាញទៅលើ keyboard ក៏ដូចជាម៉ៅដោយសារតែអ្នកទាំងអស់នេះគឺជាអ្នកលេងហ្គេមស្រាប់អ្នកអស់ប្រហែលជាដឹងច្រើនពីវាបើមានចង្អល់អីផ្សេងផ្សេងអាចធ្វើការមើលទៅលើព័ត៌មានបន្ថែមដែលមាននៅលើ website របស់ Razer បានផ្ទាល់បានហើយអ្វីដែលខ្ញុំចង់បញ្ចប់ចុងក្រោយគឺចង់និយាយថាផលិតផល Razer ទាំងអស់នេះគឺនាំចូលមកដោយ ACI ដែលមាន Shield ក៏ដូចជា Warranty ចំទៅបើសិនជាអ្នកទាំងអស់ចង់ស្វែងរកជាផលិតផលទាំងអស់ហ្នឹងអាចទៅស្វែងរកបាននៅ Ugamer Shop ដែលមានទីតាំងនៅជាប់ផ្ទាល់ដីនៃផ្សារទំនើបអូឡាំឆាឬមួយក៏តំណតំណងព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទដែលបានលោតនៅលើកញ្ចក់អេក្រង់ហ្នឹងស្រាប់ដូចខ្ញុំបានបង្ហាញជូនអ្នកទាំងអស់នេះចឹងអរគុណច្រើនមែនទែនសម្រាប់ការទស្សនាហើយបើសិនជាមានពាក្យពេចន៍ខុសឆ្គងលើសលប់ខ្ញុំសូមអធ្យាស្រ័យផងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអូភ្លេចខ្ញុំភ្លេចប្រាប់អ្នកទាំងអស់នេះថានៅសប្តាហ៍ក្រោយថ្ងៃសៅរ៍ម៉ោង2រសៀលជួបជាមួយខ្ញុំនៅផ្សារទំនើបអូឡាំឆាម៉ូលតាក់ទងនៅឯហាង Ugamer Shop អូខេសម្រាប់អ្នកទាំងអស់គ្នាបាយបាយ